បាទទស្សនិកជនជាទីមេត្រីកម្មវិធីយើងតាមមើលបានឧបត្ថម្ភផ្ដាច់មុខពីក្រុមហ៊ុនគ្រឿងយន្តកសិកម្មគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងគូទី3គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាសម្រាប់ឆ្នាំ2018ទឹកទី1 Round 1បាទទឹកទី1 Round 1អញ្ញាកដាកាត់ដេញលោកមីរតនាបាទជុំទី3ឲ្យសម្រាប់អ្នកទាំង2ពីរអ្នកនេះបើនិយាយបន្ទុកមកទេខ្មាំងគេមាន4បន្ទូឈ្នះ1ចាញ់1ហើយគុំពិជិត2ប្រកួតចាញ់តែ2ដងតែម្ដងបាទចាញ់មិនមែនចាញ់បន្ទូទេចាញ់សន្លប់ម្ដងចាញ់ខុសបាត់បញ្ជាម្ដងទឹកទី1បាទបង្គុលខៀវនេះគឺគុំពិជិតបាទកីឡាករថៃចុងក្រោយរបស់គេនេះគឺចាញ់ចាន់ស៊ីណាតបាទចាញ់នេះគឺមែនទេគឺប្រកួតខុសលក្ខណៈកៈបាទហើយពេញមកទេខ្មាំងប្រកួតចុងក្រោយបាទហូបថៃបាទរឿនថៃដែលផុងទឹកទី1ដែរបាទអញ្ចឹងមកទេខ្មាំងគេមាន14បន្ទូឯងបាទជុំទី1គេចាញ់ឡាវទេខ្មាំងនេះបាក់កាឡាកម្ពុជាចំនួន4រូបបាទមានតែមកទេខ្មាំងទេដែលមានបន្ទូតិចជាងគេបាទតែ4បន្ទូទេក្រៅពីនោះ6បន្ទូទាំងអស់បាទចាន់ស៊ីណាត់ក៏6បន្ទូសុកធីក៏6បន្ទូអឺឡុងជិននោះក៏6បន្ទូបាទអញ្ចឹងពេជ្រប្រទេសខ្មាំងតបួនបន្ទូតឯទេហើយសម្រាប់ខាងថៃឯឡាវវិញគឺមានតែតនុភេទទេគឺមានបួនបន្ទូតឈ្នះ1ចាញ់1ក្រៅពីនឹងបាទគឺ2បន្ទូតទាំងអស់តែម្ដងគឺចាញ់ទាំង2ប្រកួតបាទថ្ងៃនេះជុំទី3យើងមានតែ2គូទេប្រទេសខ្មាំងជួបកុំវិចិត្រហើយសុកធីបាទគេជួបជាមួយនឹងឡាវបាទតនុភេទយ៉ាងម៉ាមួយថៃបាទគូក្រោយបាទឥឡូវទស្សនៈការប្រកួតតែម្ដងបាទតួតស្ដាំ3 4ជើងរបស់គុំវិចិត្របាទមកទេខ្មាំងអត់បញ្ហាដាក់ចូលតួតក្រៅមួយទេខ្មាំងបាទចាប់ផ្ដើមស្រែកហូពីទស្សនិកជនហើយអូឆ្វេងម្ដាយលរណាស់មកទេខ្មាំងបើនិយាយទៅគេកណ្ដាប់បៃរបស់គេគឺប្រកែតែម្ដងមកទេខ្មាំងនេះតួតស្ដាំរបស់គុំវិចិត្រឆ្វេងម្ដាយស្ដាំតួតមកជើងស្ដាំនេះអូបាទទៅទាំងបាទយ៉ាងឈុតតែម្ដងមានដៃមានជើងទេប្រទេសខ្មាំងបែកមិញចូលចលោមួយប្រទេសខ្មាំងចលោចលោស្ដាំបងមិចិត្តថយបាទអូយើអញ្ញាអញ្ញាដែរបាទគាត់ធ្វើនេះទេមើលចលោទៅចលោមកឆ្វេងម្ដាយរបស់ប្រទេសខ្មាំងគេចាប់ទឹកទី1ហើយធាក់ស្ដាំកែងបត់មួយចំធំមកបាទអត់បើគុំនឹងគឺអាចលហែកដែរអូចាប់កែងទៅវិញអត់បញ្ហាទេឆ្វេងស្ដាំរបស់ប្រទេសខ្មាំងចាប់ជើងតួយដួលអត់ដួលទេបាទចំហរឹងដែរប្រទេសខ្មាំងប្រទេសខ្មាំងនេះគេត្រូវការ3បន្ទូជាចាំបាច់យ៉ាងមិនអាចចាញ់ទៀតទេបាទសម្រាប់គុំវិចិត្រនេះក៏ត្រូវការ3បន្ទូដែរបាទពី2ប្រកួតហើយគឺថាចាញ់នឹង2ដងហើយតែចាប់ទឹកទី1ចាប់ទឹកទី1ទឹកទី2 Round 2បាទទឹកទី2 Round 2សម្រាប់គូសន្សំបន្ទូដើម្បីដណ្ដើមខ្សែក្រវ៉ាត់គូបតារដូវកាលថ្មីបាទឆ្នាំ2018ទឹកទី2ដែរហើយប្រទេសខ្មាំងបង្គោលក្រហមកីឡាករកម្ពុជាខៀវគុំវិចិត្រភូមិបានមួងកីឡាករព្រះរាជាណាចក្រថៃនាំមកជូនដល់គូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងអញ្ញាកដាកាត់ក្រៃគឺលោកមីរតនាបា
តការប្រកួតទៀតប្រទេសខ្មាំងអូយស្ដាប់ម្ដាយរបស់គុំវិចិត្រឲ្យទាត់មកជើងស្ដាំទៅទៀតអោវាយស្ដាំទាត់ស្ដាំរបស់ប្រទេសខ្មាំងសងវិញទាត់ឆ្វេងប្រទេសខ្មាំងអូឆ្វេងម្ដាយចូលដងខ្លួនលោណាមប្រទេសខ្មាំងចូលមកប្រងវាយកែងពីគុំវិចិត្រប៉ុន្តែប្រទេសខ្មាំងថយថយយកឡង់សិនគីឡូស្ដាំទាត់ឆ្វេងឆ្វេងស្ដាំល្អណាស់អត់ចំគោលដៅបើនិយាយទៅខំបញ្ជិតនេះមុខរបស់គេក៏មិនធម្មតាដែរស្វិតណែហ្នឹងបាទឆ្វេងម្ដាយមកទេខ្មាំងអាថយល្អដែរខំបញ្ជិតបាទទាត់ឆ្វេងទាត់ក្រោមពីមកទេខ្មាំងបាទបាទជើងក្រោមហ្នឹងតែបន្តាមិនត្រូវទេគាត់ថាថាហ៊ានឲ្យមកទេខ្មាំងទាត់ញាប់អាចខូចឥឡូវហ្នឹងបាទឆ្វេងម្ដាយមកទេខ្មាំងឆ្វេងម្ដាយទៀតចាប់កគ្រាអញ្ញាកដាបបែកឲ្យប្រគួតបន្តទៀតមកទេខ្មាំងដើរចូលកុំវិចិត្រធាក់ស្ដាំជង្គង់ស្ដាំវាយស្ដាំទៀតបាទបានមកជើងឆ្វេងពីមកទេខ្មាំងដែរទេខ្មាំងដើរចូលទាត់ឆ្វេងទាត់ឆ្វេងសងអាពីក្រោយអូយចង់បាទចង់សង្ហាដែរមិញបាទទាត់តែងាកទៅក្រោយបាទចំក្រោយគេចឹងកបាទក្រោមបន្តិចទេបាទចឹងរឿងបែកខ្នងគិចហ្នឹងណាគិចឲ្យប្រយ័ត្នតិចតែផ្លាត់ទៀតអាចឆ្លប់ដែរអ្នកឆ្វេងគុំវិចិត្រធាក់ស្ដាំប្រទេសខ្មាំងនៅទៅគ្រប់គ្រងស្ថានការឆ្វេងស្ដាំទាត់ឆ្វេងបាទកដាប់ដៃឲ្យទៅជើងជាមួយឆ្វេងមកដៃទាត់ស្ដាំទៀតបាទគុំវិចិត្រគេដើរនៅកលៀតសងវៀនរហូតហើយទាត់ស្ដាំសងហក់ជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំមួយទៀតអាកែងស្ដាំរបស់ប្រទេសខ្មាំងវិញចាប់ជើងទាស់ជើងរុញដួលបាទអូយប្រទេសខ្មាំងដើរចូលទាត់ក្រោមឆ្វេងស្ដាំគុំវិចិត្រមួយមួយទេហក់វាយកែងស្ដាំអត់ចំចូលស្ដាំស្ដាំចប់ទឹកទី2ចប់ទឹកទី2គាត់ស្បែកជើងលឿនសូតែប្រាប់ណាទឹកចេញក្រៅបាទឈានចូលដល់ទឹកទី3គាត់ប្រកួតប្រជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាសម្រាប់ឆ្នាំ2018ទឹកទី3សម្រាប់រូបមន្តនៃការប្រកួតរដូវកាលថ្មីទាំងអស់របស់ទូទូបាយ័នកម្ពុជាថៃឡាវនេះគឺយើងតម្រូវលើក្នុងពូលបាទក្នុងពូលអ្នកណាបានបន្ទុះច្រើនជាងគេនឹងលំដាប់បន្ទាប់គឺយកតែ2នាក់ទេបាទយកតែ2បាទបើសិនថាខ្មែរមានលំដាប់កំពូលហើយនឹងអ្នកច្រើនបន្តទី2គឺយកតែ2នាក់ទេបាទបើថៃដូចគ្នាបើថាថៃមានអ្នកលំដាប់កំពូលហើយនឹងលំដាប់បន្តមានបន្ទុះគឺទៅដូចគ្នាបាទក្រៅពីអ្នកចាញ់លើកលែងតែចាញ់4-0ទេបាទតែមិនអាចឈានទៅវគ្គបែកកណ្ដាលបែកព្រាត់បាទអញ្ចឹងសម្រាប់ការប្រកួតនេះគឺមិនមែនវិលជុំរហូត18ប្រកួតទេបាទវិលជុំត្រឹមតែ2ប្រកួត3ប្រកួតដឹងហើយអញ្ចឹងពេជ្រប្រទេសខ្មាំងគឺគេត្រូវការពិន្ទុមែនទេត្រូវមែនទេព្រោះគេចាញ់មួយគេឈ្នះមួយបើក្នុងចំណោមខ្មែរ3គឺថាគេផ្ដួលគូប្រកួតសន្លប់ទាំង2ប្រកួត2ប្រកួតទាំងអស់មកអញ្ចឹងហ៎បាទគេឈ្នះទាំងអស់ឥឡូវទស្សនាមកទៀតពេជ្រប្រទេសខ្មាំងកណ្ដាប់ដៃស្ដាំដាចូលខំពិចិត្រគេត្រូវការឈ្នះមែនទេខំពិចិត្រកណ្ដាប់ដៃស្ដាំសើរបស់ប្រទេសខ្មាំងប្រទេសខ្មាំងគាត់ជើងជួយជើងស្ដាំទៀតបាទមិនលេខសោចិត្តលេខលេណាពេជ្រប្រទេសខ្មាំងអ្នកស្អាងខែកដាលមួយជើងរបស់ប្រទេសខ្មាំង
បាទកុំបិចិត្តគេមានកលាជាងបាទបាទកុំបិចិត្តគេឈ្នះគេអាចឋិតនៅលើលំដាប់ទី2របស់ថៃក្នុងចំណោម4នាក់បាទមែនទេបាទបាទទៅប្រទេសក្បាំងចាប់មែនតើបាទចាប់ផងចាញ់មកប្រកួតជាមួយនឹងអ្នកបដាឡាម្ដងបាទឥឡូវនេះទស្សនាការប្រកួតទៀតដាចូលបាទមានទូទាទៀតទូអ្នកជួនគាត់នឹងនិយាយប្រាប់ពីរូបមន្តទេបាទប្រទេសក្បាំងវាយយ៉ាងនេះដាចូលឆ្វេងរបស់ប្រទេសក្បាំងទៀតបងអូបទានមានជ័យប៉ោយប៉ែតបាទពេញចិត្តណាស់ហេចូលហើយចូលហើយបាទដាចូលទៀតនេះនេះនេះមួយជើងឆ្វេងរបស់វិញប្រទេសក្បាំងបាទហុំពីជិតមួយជើងស្ដាំពីជិតពីជិតធាក់មកជើងប្រទេសក្បាំងដាច់ផ្កាមួយជើងប្រទេសក្បាំងមួយជើងស្ដាំប្រទេសក្បាំងចូលមិនទាន់ទេបាទចូលទាត់ចូលដាល់ហើយពេលនេះអូយដាចូលមួយជើងស្ដាប់សងមកវិញស្ដាប់បាទស្ដាប់ទៅស្ដាប់មកបាទកុំពីចិត្តកំពស់របស់គេខ្ពស់ជាងពេជ្រប្រទេសក្បាំងទៅទៀត1.70បាទតែក្បាំងត្រូវការឈ្នះខ្លាំងណាស់បាទកុំពីចិត្តគេត្រូវការឈ្នះដូចគ្នាមួយជើងស្ដាប់ឃីវបាទមួយជើងគុំឃីវអត់ត្រូវបាទឃីវមកគុំឃីវមកបិថៃបាទអ្នកវរិរមកណ្ដាប់ដៃរបស់ប្រទេសក្បាំងសោយស្ដាំគោះបណ្ដៃរឿដល់ចូលទៀតកងស៊ីផាចាយវ៉ែណានៃម្ដងមើលរ៉ាមីអាចៃទាត់ជើងស្ដាំរបស់កងពិជិតមួយជើងប្រទេសក្បាំងទៀតបាំងបកូលបើមិនឃើញអោបជាប់បោះជង្គង់ដូចគ្នាខោចាប់ទឹកទី3ចាប់ទឹកទី3ទាំងក្រៅគោប្រកួតវិលជុំសន្សំពិន្ទុរវាងកម្ពុជាជាមួយនឹងថៃទឹកទី4Round 4បាទនាំមកជូនលោកអ្នកដល់គ្រឿងយន្តកសិកម្មគូបូតាអនុញ្ញាតជូនរូបភាពទៅអដំស្នេហ៍អាយខំសេរីនាយទាហាននាយទាហានរងពលទាហានកងកម្លាំងបណ្ដាប្រវត្តិនៃកងយុទ្ធពលខេមរៈភូមិន្ទទាំងអស់បាទដែលកំពុងទទួលសនាយាកក្រឹកកក្រែងហើយនៅទីប្រាសាទព្រះវិហារភ្នំទ្របបាទកំពុងទទួលសនាហើយពុះពេញទៅដោយសบายរីករាយអាកាសធាតុត្រជាក់ផងបាទអ្នកទាហានទាហានកងទ័ពនៅប្រាសាទព្រះវិហារកងនគរបាលជាតិកងរាជអាវុធហត្ថអីទាំងអស់នឹងកំពុងតែទស្សនាហើយជូនរូបភាពពីចម្ងាយផ្ញើក្តីនឹងរលឹកផងពិសេសជូនទៅអាដាមសនីអាយខាន់សេរីនិងនាយទាហានកងទ័ពទាំងអស់បាទកងអង្គរៈសម្ដេចនាយករដ្ឋមន្ត្រីប្រចាំនៅទីប្រាសាទព្រះវិហារនិងគ្រប់ទីកន្លែងទាំងអស់បាទយើងទស្សនាការប្រកួតទៀតចាប់អោបជង្គង់របស់ភីជិតបាទអ្នកបូរីរ៉ាំនេះគាត់បូរីរ៉ាំប៉ះជាមួយអ្នកស្អាងខាត់កដាលមួយជើងឆ្វេងរបស់ប្រទេសខ្មាំងជង្គង់ភីជិតបាទប្រទេសខ្មាំងចាក់ក្រោមបំបែកដោយមីរតនៈអញ្ញាកដាលហើយចាំមើលទឹកទី4អ្នកណាឈ្នះហើយទឹកទី5គឺជាទឹកឲ្យលទ្ធផលហើយប្រទេសខ្មាំងចូលចូលមិនចូលភីជិតបាទភីជិតនេះគឺថាមិនគួរទេលើកទី1មកសន្លប់ឲ្យរបស់សុខធីបាទ14ទឹកគេបាទចុងក្រោយប៉ះជាមួយនឹងចាន់ស៊ីណាតបាទចប់ពេញមុខប្រទេសខ្មាំងចាន់ស៊ីណាតខុសបច្ចេកទេសអូតាចូលខ្ពៀកចូលខ្ពៀកហើយបើតែបើល្អនៅគូនេះវិញខុសបច្ចេកទេសកណ្ដាប់ដៃដូចគ្នាសាយរបស់ប្រទេសខ្មាំងមួយជើងឆ្វេងរបស់ប្រទេសខ្មាំងធាក់របស់ខុំភីឈិតមួយរៀនដើរចូលមួយជើងរបស់ប្រទេសខ្មាំងស្ដាប់ប្រទេសខ្មាំងល្អណាស់មួយជើងសាយរបស់ភីឈិតមកវិញបាទល្អដូចគ្នាបាទចាំមើលមើលមានអ្នកមានព្រៀបជាងស្ដាំឆ្វេងទាត់ជើងរបស់ប្រទេសខ្មាំងនេះ
បាទមកទេខ្មាំងលេងដៃច្រើនពេកទៅហើយចាំនេះបាទលេងដៃច្រើនមែនតើរហូតដល់ខំពិចិត្រគេដឹងអាការបោះចង្គង់រហូតបារ៉ាមិនតរហ៊ានណាណាប់ព្រៀបទេបាទជាយាមតរបស់មកទេខ្មាំងដែរបាទទេខ្មាំងកណ្ដាប់ដៃគេចេញទៅពេញពេញតែម្ដងនេះម្ដាយជួយយាមមកជើងស្ដាប់ទៅទៀតបាទដៃចូលរបស់គេច្រើនណាស់តែខ្មាំងទៅលុបមកជើងស្ដាប់រហូតពីឈិតអាពីឈិតបោះជើងស្ដាប់ពីរដងបោះចង្គង់ស្ដាប់មិនចូលគោដៅមកទេខ្មាំងសម្រុកចូលកណ្ដាប់ដៃសាច់ដុំមិនមិនតែម្ដងមួយដៃជួយរបស់មកទេខ្មាំងត្រូវតាណាមើលមិនឃើញបាំងបកគោស្ដូកអើវាយល្អយ៉ាងនេះឲ្យអង្គបើមិនស្ដាយទេណាបាទឲ្យអង្គបើមិនស្ដាយទេឲ្យរវាយល្អយ៉ាងនេះបាទដាក់ចូលប៉ះមួយសិនមួយជើងរបស់មកទេខ្មាំងទៀតទាត់ជើងស្ដាប់មកទេខ្មាំងខាងក្រោមបាទវិនាទីថយក្រោយហើយបាទចប់ទឹកទី4ចប់ទឹកទី4បាទណាទឹកចេញក្រៅគូប្រកួតប្រជុំសន្សំពិន្ទុរវាងកម្ពុជាជាមួយនឹងថៃមែនទេមួយជើងបាទទឹកទី5តែជាទឹកដៃព្រាត់ទឹកផ្ដាច់ Final Round ហើយមកទេខ្មាំងបាទមើលផ្ដាច់គុំវិចិត្រទឹក5បានទេក៏ប្របាក់ដែរព្រោះគុំវិចិត្រនេះគឺគេល្អណាគេមិនធម្មតាទេអញ្ចឹងថាចាំមើលប្រទេសខ្មាំងបាទការប្រគួតនេះគឺប្រទេសខ្មាំងមើលចាញ់មកប្រគួតនេះទីគឺចប់ហើយបាទអបាក់សង្ឃឹមហើយហើយគុំវិចិត្រមើលគេឈ្នះប្រគួតនេះគេមានសង្ឃឹមបាទគេអាចមានសង្ឃឹមបាទឥឡូវមើលការប្រគួតតែម្ដងបាទនោះមកជូនដល់គូមូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងអញ្ញាកដាបបែកតោះការប្រកួតនេះប្រទេសខ្មាំងចូលឆ្វេងស្ដាំអាគុំបញ្ជននេះវាយមុខនេះវាយមិនឈឺតែម្ដងតាត់ក្រោមប្រទេសខ្មាំងតាត់សងវិញបាទប្រយ័ត្នប្រយែងនេះបាទជើងរបស់គុំបញ្ជននេះគួរគួរណាគួរចូលរបស់គេ2 3ជើងហើយប្រទេសខ្មាំងល្អដែរបើមិនប្រទេសខ្មាំងអាចបាទអាចចន្លោះរបស់គេដែរណាបាទតាត់ក្រោមវាយឆ្វេងតាត់ស្ដាំទៀតប្រទេសខ្មាំងអាគុំបញ្ជននេះមួយមួយទេមិនសើរហ័សរហូតទេបើតែចេញមកគឺថាក្បាច់របស់គេច្បាស់ទាត់ក្រោមគុំបញ្ជិតមកទេខ្មាំងចូលមួយមួយទាត់ក្រោមពីរជើងទួលបាត់ហើយមកទេខ្មាំងមកអាទួលនឹងសិនទៅបន្ទុះឲ្យធាក់ស្ដាំធាក់ស្ដាំទៀតមកទេខ្មាំងប្រើកណ្ដាប់ដៃថ្ងៃនេះមិនបានទៅប្រាច់ទេកណ្ដាប់ដៃអាទួលលុតជង្គង់មកហើយទៅទៀតហើយឆ្វេងស្ដាំទាត់ស្ដាំចាប់ជើងគុំវិចិត្រចូលឆ្វេងស្ដាំទៀតអត់ត្រូវទាត់ចាប់ជើងទាត់ស្ដាំសងវិញពីគុំវិចិត្រទាត់ស្ដាំរបស់ប្រទេសខ្មាំងចូលធាក់ស្ដាំកណ្ដាលមុខអូយបាទពេញពេញតែម្ដងចូលទាត់ស្ដាំសងវិញបាទជង្គង់គុំវិចិត្រនេះក៏ល្អទៀតបាទបាទពេលវេលាគឺចិត្តអស់ហើយបាទប្រទេសខ្មាំងមិនទាន់ធ្វើបានចម្រាច់ទេបាទតែសារប្រទេសខ្មាំងបាទគឺចូលរហូតបាទតាំងពីដឹកទី1មកបាទតែចូលក៏ត្រូវរបស់គេដែរបាទជង្គង់ស្ដាំជង្គង់ទៅជង្គង់មកចាប់តែខ្មាំងជង្គង់ដួលបាត់ហើយប្រទេសខ្មាំងនៅក្រោមគុំវិជិត្រ
ាទឥឡូវបន្តការប្រកួតទៀតប្រទេសខ្មាំងនិយាយទៅកម្លាំងរបស់គេមិនអត់ទេនៅខ្លាំងក៏ប្រជិននោះគឺមិនទៅទេស៊ូជាមួយចាប់ទឹកទី5បាទចាប់ទឹកហើយប្រសាជាថ្មីយើងជម្រាបបញ្ជូនអំពីរូបមន្តនៃការប្រកួតសិនពីព្រោះថាខំប្រជិននេះបើគេឈ្នះមកទេខ្មាំងគេមានប្រៀបជាបាទមានប្រៀបហើយពីព្រោះថានៅក្នុងពូលគេយកតែ2នាក់ទេបាទបាទយក2នាក់អ្នកមានបន្ទុកច្រើននិងអ្នកបន្ទុកបន្ទាប់បាទបាទខ្មែរ4នាក់យកបន្ទុកច្រើននិងបន្ទុកបន្ទាប់សពប្រហែលមកចោលទាំងអស់បាទរីអថៃទាំងឡាវមាន4ក្រុម4នាក់ដូចគ្នាគេយកបន្ទុកលើគេហើយបន្ទុកបន្ទាប់តែធ្វើការប្រកួតខ្វែងគ្នាតែម្ដងបាទលើកឡើងតែការប្រកួតនឹងទាំង4ប្រកួតចាញ់ទាំងអស់ទេបាទចាញ់ទាំង4នាក់គេថាដើម្បីឲ្យយកខ្មែរនៅខ្មែរឬក៏ថៃបាត់ថៃហើយហ្នឹងណាបាទជំរាបដល់ទស្សនិកជនថាបាទសិនជាឧបមាថាពេញប្រទេសខ្មាំងចាញ់ពេញប្រទេសខ្មាំងអស់ឱកាសហើយបាទថាពេញបាទបើសិនជាខំពីចិត្តចាញ់ទៅវិញពេញប្រទេសខ្មាំងនៅមានតែវត្តលេបខ្លះដើម្បីប្រកួតជាមួយខ្មែរគ្នាឯងបាទប្រកួតនេះមិនមែនប្រកួតវាយទេគេថាប្រកួតបន្ទុកបាទប្រកួតបន្ទុកឥឡូវជាមួយលទ្ធផលមកទេខ្មាំងឬក៏ខំពីចិត្តមានទូទាត់ទេទូសកជនជាមួយលើកដៃខាងណាមានអ្នកគ្រប់គ្រងក្ហមខៀវក៏ច្រើនដូចតែគ្នាសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលខៀវកីឡាករបង្គោលខៀវហុកខាន់មកពីចិត្តទទួលជ័យជំនះលើកីឡាករបង្គោលក្រហមដោយពិនទូមានគុំពីចិត្តគេមានសង្ឃឹមហើយក្នុងចំណោមនោះមាន